ីមួយថ្ងៃបាន 7,000 មនុស្សក្តៅខ្ញុំនេះមើលអឺមកមកចាំមកហើយមកទី3ថ្ងៃមកជើងហើយផ្ទះនៅណាអូនៅហាងផ្លែជុំមកផ្លែផ្លែជុំមកផ្លែជុំអូឆ្ងាយពីនេះអូនឆ្ងាយទៅចាក់កង់ចាំទៅចង់ទៅចឹងចាក់កង់ទៅមកមកជុំមកហើយមកម៉ោងហើយទៅដល់អូបាទបាទចិត្តងាយមិនឆ្ងាយបាទបាទទៅអារោសក្តារថ្ងៃចឹងណាជូនអ៊ំ 40,000 រៀលមកទិញអីដែរអូខេអូយស្រេបណាបាទបាទសុខសប្បាយហើយប្រយ័ត្នប្រយែងផ្លូវនេះលឿនវាមកអ៊ំហ្នឹងណាសុខសប្បាយជូនពរអ៊ំអូនចាំញ៉ាំទៀតណាអ៊ំណាបាទអ៊ំប្រុសបាទខ្ញុំ6ឈៀងហើយ6ឈៀងមានអាយុអីគេដែរឈ្មោះគេដែរឈ្មោះសំសំបាទអូបាទបាទហ្នឹងហើយបងប្អូនគាត់ខំដើម្បីជីវភាពរបស់គាត់ខ្លួនគាត់បាទខ្ញុំជួយពូអ៊ំសុខភាពល្អណាអ៊ំបាទអរគុណអរគុណទៀតបងបាទអត់ខ្វិញអត់ខ្វិញបាទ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 សុខសบายសុខសบายតាមផ្លូវរហូតបាទសុខប្រយ័ត្នប្រយែងអ៊ំផ្លូវលឿនមកណាបាទណាបាទចេញតែត្រឹមសារនេះចុះទៅផ្ទះវិញហើយបាទបាទសុខសบายអ៊ំលីអ៊ំបាទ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 បងប្អូនអ៊ំប្រុសមិញគាត់រើសសម្រាមតាមដងផ្លូវខ្ញុំមកស្គាល់ផ្លូវអីផ្លូវមកទៅសគុណទៅសគុណបាទនិយាយទៅគាត់ក៏ជាចំណែកមួយជួយសម្អាតបរិស្ថានយើងដែរបាទបើតាមយកមកគិតតែមែនតែនបាទគាត់រើសសបកប៉ុងតែគេចោលតាមផ្លូវហ្នឹងល្អមែនតែនបាទអញ្ចឹងចូលរួមសម្អាតកំបោះចោលនៅសបកកំប៉ុងអីប្រទេសប្រាសដើម្បីប្រទេសយើងស្អាតកុំឲ្យមានសំរាមបាទអរគុណច្រើនបងៗ